ក្រុមហ៊ុនសាកុំប្រិមត្តទស្សនិកជនដែលកំពុងតាមដានទស្សនានៅកម្មវិធីផ្សាយរបស់ប៉ុស្តិ៍ព័ត៌មានកម្ពុជា CNC ជាបន្តទៀតនេះសូមទស្សនាទស្សនានៅព័ត៌មានខ្លីៗសំខាន់ៗ ទឹកផ្លែឈើអូឡាទេមួយកំប៉ុងស្មើទឹកដោះគូស្រស់មួយកែវអូឡាទេភេសជ្ជៈនៃសម្រស់នឹងសុខភាពបាកាភេសជ្ជៈប៉ូវកម្លាំងលេខ1នៅប្រទេសកូរ៉េបាកាជំនួយស្មារតីក្នុងការបើកបរគ្រប់កាលៈទេសៈបាកាបន្សាបជាតិស្រវឹងបាកាលើកពីភេសជ្ជៈប៉ូវកម្លាំងឆាំឆាំទឹកផ្លែឈើពិតពីធម្មជាតិឆាំឆាំឆ្ងាញ់ ប្រិយមិត្តទាំងទូរទស្សន៍សកម្មជនជាទីគោរពនិងជាទីមេត្រីស្វាគមន៍មកកាន់ព្រឹត្តិការណ៍ថ្មីៗដែលបានតាមដានទាន់ហេតុការណ៍ដែលនៅវេលាព្រឹកនេះយើងមានដំណឹងថ្មីមួយដែលតកតងទៅនឹងព្រំប្រទល់នៃប្រជាណាចក្រកម្ពុជាយើងជាមួយនឹងព្រំប្រទល់របស់ប្រជាណាចក្រថៃដែលយើងគេថាមានកងទ័ពរបស់ថៃបានសម្លាប់ប្រជាពលរដ្ឋកម្ពុជាយប់នេះដើម្បីបាត់ទទួលឲ្យបាននៅព័ត៌មានពីសាធារណជនទីខ្ញុំបាទសូមអញ្ជើញប្រិយមិត
លោកដារុនបាទបាទសូមជម្រាបសួរលោកប្រធាននិងសុសនៈជនរបស់ CNC ទាំងអស់បាទបាទលោកដារុនយើងបានទទួលព័ត៌មានថាមានប្រជាពលរដ្ឋខ្មែរយើងម្នាក់បានបាត់បង់ជីវិតដោយសារតែមានការបាញ់ប្រហារពីកងទាហានថៃតើរឿងរ៉ាវវាយ៉ាងដូចម្ដេចដែរហើយកើតនៅកន្លែងណាពេលវេលាណាដែរលោកដារុនបាទជាការពិតណាលោកប្រធានពីយុបមិញដែលសាកសពរបស់យុវជនឈ្មោះសឿនប៉ផៅអ៊ីបាទមានស្រុកកំណើតនៅខេត្តកំពង់ចាមបច្ចុប្បន្នអាស្រ័យឋានតែគាត់រស់នៅនោះរស់នៅច្រកអូស្មាច់បាទសាកសពរបស់គាត់បានបញ្ជូនមកដល់សង្កេតដែលយោធាថៃបានប្រគល់ឲ្យខាងសមត្ថកិច្ចខ្មែរយើងនៅច្រកព្រំដែនអូស្មាច់បាទលោកដារុនលោកអាចបញ្ជាក់អំពីមូលហេតុតើការដែលការបាញ់ស្លាប់នោះនៅលើទឹកដីរបស់យើងឬក៏យុវជនអ្នកនោះគាត់បានចូលទៅក្នុងទឹកដីរបស់ថៃដែលខុសច្បាប់ឬក៏មានការអីហើយរឿងហារ៉ាវអីផ្សេងផ្សេងពីនេះទៀតសូមចេញបាទគឺថាបាញ់នៅលើទឹកដីថៃបាទសាកសពយកពីទឹកដីថៃមកប្រគល់ឲ្យក្បែរនៅច្រកអូស្បាច់បាទហេតុផលដែលតាមការស៊ើបអង្កេតរបស់យើងនឹងសួរសមត្ថកិច្ចខ្លះៗយើងស្រង់បានព័ត៌មានគឺថាមុខសញ្ញាលួចម៉ូតូអូបាទបាទការលួចម៉ូតូនេះមិនមែនជាលួចម៉ូតូរបៀបដូចថាកាច់សោម៉ូតូអីអត់ទេបាទគឺគាត់លួចម៉ូតូហ្នឹងដែលថាភិកីថៃបាញ់ហ្នឹងគឺដោយសារគាត់ធ្លាប់រស់ស៊ីទិញលក់ម៉ូតូអត់ច្បាប់ជាមួយថៃបាទហើយលោកអាចបញ្ជាក់ទេការដែលស្លាប់នេះគឺថាការដែលគាត់ចូលទៅក្នុងទឹកដីថៃដើម្បីយកម៉ូតូហ្នឹងមើលគាត់មានគ្នាប្រមាណអ្នកដែរបាទតែយើងអត់បានព័ត៌មានថាគាត់ចូលបានអ្នកទេគឺថាគាត់ធ្លាប់ទិញលក់ដូរជាមួយថៃដែលម៉ូតូអត់មានច្បាប់នោះណាបាទបាទជាយូរខែយូរឆ្នាំដែរហើយដែលគាត់ធ្លាប់រស់ស៊ីរបស់ហ្នឹងបាទតែបើក្រោយមកផ្ទុះរឿងដែលហើយភាគីថៃដោយលោករដ្ឋាជ្រាបស្រាប់ហើយតែរឿងកើតឡើងហើយគាត់បាញ់ហើយបាទបើអត់រឿងអត់អីទេគឺថាដូចខ្មោចស្រុកមិនឲ្យដៃក្បោចព្រៃអត់ហ៊ានទេបាទបាទអញ្ចឹងការបាត់ជីវិតបាត់បង់ជីវិតរបស់យុវជនអ្នកនេះគឺក្នុងទឹកដីរបស់ថៃហើយរឿងរ៉ាវនៃការឡើងដោយសារតែការជួញដូរម៉ូតូមែនទេលោកដារុនបាទមួយទៅខុសច្បាប់បាទបាទឥឡូវនេះខ្ញុំចង់បញ្ជាក់ថាតើសាក់សពរបស់យុវជននោះត្រូវបានធានថៃប្រកុលជូនអាជ្ញាធរយើងឥឡូវបានបញ្ជូនទៅដល់ណាហើយតើដល់ក្រុមគរសាអីមានបានមកទទួលសាក់សពនេះទេលោកដារុនបាទជាការពិតណាបងប្អូនគេបងគេប្អូនគេនឹងមកយកសាកសពនឹងនៅវត្តអូស្មាច់បាទនៅវត្តអូស្មាច់យើងហើយបាទកំពុងតែធ្វើពិធីបុណ្យម្ងនេះពេលនេះបាទហើយអាជ្ញាធរយើងមានធ្វើកិច្ចសហការជាមួយនឹងអាជ្ញាធររបស់ថៃដើម្បីធ្វើការស៊ើបអង្កេតរឿងនេះឲ្យបានជាក់លាក់ទេព្រោះយើងមិនមែនចង់និយាយថាស្រេចតែភាគីថៃគេថាយ៉ាងម៉េចតែឥឡូវយើងមានបង្កើតក្រុមស៊ើបអង្កេតដើម្បីធ្វើតំណងស៊ើបអង្កេតអំពីបញ្ហានេះទេលោកតរុន
បាទជាការពិតណាស់ខ្ញុំបាទជួបជាមួយតាមរយៈទូរស័ព្ទជាមួយឯកឧត្តមអាបាខេតឧត្តមមានជ័យខេតឯកឧត្តមសតវីច្បាស់ណាស់លោកបានបញ្ជូនកូនចៅរបស់ពួកលោកខាងជំនាញតំណាក់នោះមួយសាយហ្នឹងគឺឲ្យស្រាវជ្រាវនិងស៊ើបអង្កេតជាបន្តហេតុផលអីបានបើគាត់បាញ់យុវជនស្បែកទៅស្លាប់ហ្នឹងបាទបាទបាទសូមអរគុណលោកដរុនបាទចំពោះព័ត៌មានពិសាដែលតាក់ទងទៅនឹងការបាត់បង់ជីវិតរបស់យុវជនកម្ពុជាម្នាក់នេះបាទអរគុណសូមជម្រាបលាលោកដរុនសូមជម្រាបលាបាទបាទប្រិយមិត្តនឹងទូរទស្សន៍ទស្សនិកជនលោកទៅតបានតាមដាននឹងទស្សនានៅអ្វីដែលជាព្រឹត្តិការណ៍ថ្មីថ្មីដែលតាក់ទងទៅនឹងការបាត់បង់ជីវិតរបស់ពលរដ្ឋកម្ពុជាយុវអ្នកដែលថាតាមសេចក្តីរាយការណ៍មកថាមានតាក់ទងទៅនឹងការជួញដូរម៉ូតូឲ្យត្រូវបានទាហានថៃបាញ់សម្លាប់ក្នុងទឹកដីរបស់គេបាទជាបន្តទៅទៀតនេះខ្ញុំបាទក៏សូមបង្វែរអារម្មណ៍ប្រិយមិត្តនឹងទូរទស្សន៍ទស្សនិកជនលោកងាកមកមើលព្រឹត្តិការណ៍ថ្មីថ្មីមួយទៀតដែលនៅវេលាព្រឹកនេះតែម្ដងនៅអតិស្ដីការគណៈរដ្ឋមន្ត្រីដូច្នេះដើម្បីឲ្យជ្រាបព័ត៌មាននេះខ្ញុំបាទក៏សូមអញ្ជើញប្រិយមិត្តលោកជួបជាមួយនឹងលោកគេកូឡាវិញម្ដងដើម្បីលោកនឹងធ្វើសេចក្តីរាយការណ៍អំពីកិច្ចប្រជុំនៅគណៈរដ្ឋមន្ត្រីនៅវេលាព្រឹកនេះបាទជម្រាបសួរលោកកូឡាបាទជម្រាបសួរលោកថានិងសូមគោរពអស់លោកអ្នកទស្សនាទូទាស់ស៊ីធានបាទបាទជារៀងរាល់ថ្ងៃប្រចាំសប្តាហ៍ជាពិសេសគឺថ្ងៃសុក្របាទឬថ្ងៃសុក្រនេះគឺថានឹងមានកិច្ចប្រជុំនៅគណៈរដ្ឋមន្ត្រីតែសម្រាប់ព្រឹត្តិការណ៍ថ្មីថ្មីនៅសម្រាប់វេលាព្រឹកនេះតើលោកកូឡាមានបានទទួលព័ត៌មានថានៅឯគណៈរដ្ឋមន្ត្រីនេះមានរបៀបបរិយប្រជុំអំពីបញ្ហាដែរបាទបាទយោងតាមសេចក្តីការរបស់លោកហ៊ុនសុភ័ក្រអ្នកយកព័ត៌មាន CNC ក៏ដែលកំពុងតែស្ថិតនៅឯវិមានសន្តិភាពទីស្តីការគណៈរដ្ឋមន្ត្រីនោះបានដូចជារូបភាពបំពេញមិញហ្នឹងគឺថាបាទពេលនេះគឺសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជាលោកកំពុងតែស្ថិតនៅជាអធិបតីដ៏ខ្ពង់ខ្ពស់ក្នុងសម័យប្រជុំគណៈរដ្ឋមន្ត្រីគឺជាសម័យប្រជុំសាមញ្ញដែលជាធម្មតាប្រជុំនៅរៀងរាល់ព្រឹកថ្ងៃសុក្រនៅក្នុងមួយសប្តាហ៍ម្ដងប៉ុន្តែសប្តាហ៍ខ្លះគឺអខានដោយសារកិច្ចការប្រទេសជាតិដែលតម្រូវទៅតាមការងារជាក់ស្ដែងនៃកម្មវិធីដែលការតម្រូវការរបស់ប្រទេសជាតិបាទបាទលោកអាចបញ្ជាក់បានទេអំពីអ្វីទៅដែលជាគេហៅថាគោលនយោបាយរបស់រាជរដ្ឋាភិបាលជាពិសេសការដែលក្នុងកិច្ចប្រជុំម្ដងៗដើម្បីគេថាធ្វើយ៉ាងណាឲ្យប្រជាពលរដ្ឋលោកបានចូលរួមក៏ដូចជាឲ្យមានការសហការគ្នាជាមួយនឹងអាជ្ញាធរគ្រប់លំដាប់ថ្នាក់អ្វីទៅដែលជាគោលនយោបាយជាតិបច្ចុប្បន្នជាពិសេសគឺការប្រជុំរាជរដ្ឋសប្តាហ៍ម្ដងនេះលោកកូឡាបាទជាធម្មតាអង្គភាពនយោបាយឋានសាព័ត៌មាននិងអង្គភាពព័ត៌មាននិងប្រតិកម្មរហ័សរបស់ទីស្តីការគណៈរដ្ឋមន្ត្រីតែងតែផ្សាយជូនប្រជាពលរដ្ឋឲ្យបានដឹងអំពីខ្លឹមសារអង្គប្រជុំនឹងនៅវេលាម៉ោង3:00រសៀលហើយក៏ឲ្យអ្នកសារព័ត៌មាននឹងដឹងនៅក្នុងរបៀបវារៈនឹងជាមុនដូចថាពឹកនេះគឺប្រជុំរបៀបវារៈចំពោះរឿងសេចក្តីព្រៀងច្បាប់ស្តីពីការគ្រប់គ្រងហិរញ្ញវត្ថុឆ្នាំ2015សេចក្តីព្រៀងច្បាប់ស្តីពីថវិកាទូទៅរបស់រដ្ឋសម្រាប់ការគ្រប់គ្រងឆ្នាំ2013សេចក្តីព្រៀងយុទ្ធសាស្ត្រគៀងកររកចំណូលរយៈពេលប្រជុំ2014 2018និងទី4ផ្សេងផ្សេងបាទផ្សេងផ្សេងយើងអាចនឹងដឹងនៅពេលរសៀលបាទលោកកូឡាដោយសារតែពេលវេលារបស់យើងមានកំណត់ឥឡូវលោកមានអីបន្ថែមទៀតទេតើតើព័ត៌មានពីស្ដីការគណៈរដ្ឋបាទអ្វីដែលខ្ញុំចង់បន្ថែមនោះគឺថាគណៈរដ្ឋមន្ត្រីកម្ពុជាមានកំណត់នៅយុទ្ធសាស្ត្រចាត់កោនហើយយុទ្ធសាស្ត្រដំណាក់កាលទី1ទី2នោះគឺសម្រាប់បានជោគជ័យហើយឥឡូវនេះកំពុងតែអនុវត្តយុទ្ធសាស្ត្រចាត់កោនដំណាក់កាលទី3បាទសូមបញ្ជាក់ថានៅក្នុងគោលបំណងរបស់រដ្ឋាភិបាលកម្ពុជាដែលដឹកនាំប្រទេសកម្ពុជាអនុវត្តតាមច្បាប់រដ្ឋធម្មនុញ្ញនិងលទ្ធិប្រជាធិបតេយ្យសេរីពហុបកបច្ចុប្បន្ននេះគឺថាគោលបំណងដ៏ធំរបស់រដ្ឋាភិបាលកម្ពុជាគឺថាសូមជូនជំរាបជូនអស់លោកអ្នកថានៅមុនដំណាច់ទសវត្សទី1នៃសតវត្សទី21នេះរដ្ឋាភិបាលកម្ពុជាចង់បានប្រទេសកម្ពុជាមួយដែលមានបំណងនឹងដណ្ដើមកាន់កាប់នៅជោគវាសនារបស់ខ្លួនឡើងវិញឲ្យបានពេញលេញហើយខ្លាយខ្លួនជាដៃគូពិតប្រាកដក្នុងកិច្ចការតំបន់និងពិភពលោកព្រមទាំងខ្លាយខ្លួនជាប្រជាជាតិដែលមានសេរីភាពពិតប្រាកដនិងរួចចាកផុតពីភាពអ្វីក៏បានខ្ញុំចង់សង្កត់ធ្ងន់ថារដ្ឋាភិបាលកម្ពុជាចង់បានប្រទេសកម្ពុជាមួយមានសេរីភាពពិតប្រាកដនិងរួចចាកផុតពីភាពអ្វីក៏បានបាទសូមអរគុណលោកកូឡាដោយសារតែពេលវេលារបស់យើងមានកំណត់ដូចនេះខ្ញុំបាទសូមជម្រាបលាលោកកូឡាបាទសូមអរគុណលោកថាសូមជម្រាបលាបាទប្រិយមិត្តទូរទស្សន៍ទស្សនិកជនជាទីគោរពនិងជាទីមេត្រីទើបតែបានតាមដានទស្សនានៅអ្វីដែលជាព្រឹត្តិការណ៍ថ្មីនឹងដំណឹងហេតុការណ៍ដែលតាក់ទងទៅក្នុងប្រជាជាតិកម្ពុជារបស់យើងក៏ដូចជាតាក់ទងនឹងបញ្ហាអន្តរជាតិផ្សេងៗផងដែរនៅពេលនេះព្រឹត្តិការណ៍នេះក៏បានឈានមកដល់ជាបញ្ចប់ផងដែរខ្ញុំបាទគុណច័ន្ទរដ្ឋាក៏សូមលំអរកាយគោរពលាអូឡាទេទឹកផ្លែឈើអូឡាទេមួយកំប៉ុងស្មើទឹកដោះគោស្រស់មួយកែវ